នេះខែបុណ្យខែទៀនអញ្ចឹងទិញតាអៀយិនសិនជូនម៉ែជូនឪមក ចង់ឲ្យថាអញ្ចឹងទិញខ្ញុំខ្ញុំមិនលុយទៅដឹងពុន អញនិយាយមែនណាឲ្យតែមានអាណាយកក្បាលឡើងអញការឲ្យហើយទៅទៅមួយគេបាត់បាត់ណាអញនិយាយមែន ខ្ញុំចង់ទៅវត្តឯងជេរខ្ញុំអញ្ចឹងបានប៉ុនដែរអូប្រហែលជាគេចូលទៅដូរកៅអៅហ្នឹងហីខ្លាយខ្លាយហ្មង អាស៊ីណាហើយងងមកប្រហែលថាទៅដល់កៅអៅទៀតហ៎ ដូរទៅណា ហើយទៅវត្តអត់ អឺខ្ញុំអត់ទៅទេខ្ញុំជូនទៅ ព្រលឹមឡើងអត់ងើបឡើងជួយធ្វើម្ហូបអញហើយអញប្រមូលទៅវត្តអត់ទៀតអញប្រាប់ហែងណាក្បាលហែងនឹងចេះធ្វើបុណ្យទៅទៀនខ្លៅ អូឯងធ្វើប៉ុនទៅខ្ញុំទាន់ចាស់ទេមកឯងចាស់ឯង អូហែងចាំណៃចាំណៃធ្វើបុណ្យ ចង់ឲ្យចាស់ឯងចាស់ឯងទៅវត្តមុនខ្ញុំខ្ញុំនៅក្មេង ណែហែងអញអញអញនិយាយការពិតអញថាកូនពៅនឹងអញយកស្រីទេមកដុំមកក្បាលហែងហ្នឹងអញនិយាយមែនណាអញណា សំណាងខ្ញុំអត់ជេរចុះបានខ្ញុំប្រើសតចុះហើយឯងទៅវត្ត អើ ហើយទៅវត្តលីពីអញ្ចឹង អញតបានដូរកៅអៅហ្នឹងអញទៅងូតទឹកហើយនេះលើម្ហូបចន់អស់ហើយហើយអញនឹងចុកចកេះនេះទៅទៅយកអៀមយកអៀមបាត់អញលុះ វាឯងទៅណា នោះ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 ទូទៅយកមក ហើយមកប្រើកាន់ហើយលោកចិត្តតែប្រើ យីហើយប្រើតមកប្រេះគាត់ប្រើហើយប៉ុណ្្នឹងសោះ ហើយអស់ហើយវាពីប្រអប់ហ្នឹងទៅចាំទៅទិញផងបាក់ប្រើ ណែហែងជាកូនណាខែបុណ្យខែទៀននេះអញ្ចឹងទិញកៅអីឲ្យម៉ែមកព្រោះមិនដឹងថាម៉ែហ្នឹងវាចូលចិត្តប្រើកៅអីហ្នឹងវាប្រើត្រូវមកអត់តា5 10រៀលទៅ មើលឯងទិញចង់ឲ្យថាអញ្ចឹងទិញខ្ញុំខ្ញុំមិនលុយទៅដឹងពុន អញនិយាយមែនណាឲ្យតែមានអាណាយកក្បាលឡើងអញការឲ្យហែងទៅនៅមួយគេបាត់បាត់ណាហែងទៅនៅមួយគេបាត់អញនិយាយមែនអញអត់ចង់នៅជាមួយហែងទេអញមកកូនអញមកវិញកូនអញមកវិញសាក់ខ្សែកប៉ុនប៉ុណ្ណានេះអញប្រាប់ហែងមិនដូចចិត្តខែងទេអញនិយាយមែនណាហែងហូបពុនណាហូបពុនហែងការចេញផ្ទះអញបាត់ទៅហែងការទៅនៅខាងស្រីទៅអញសុកចិត្តឲ្យបដាការគេទៅឲ្យតែគេយកហែងផុតពីជីវិតអញអញឲ្យទៅអញនិយាយមែន ខ្ញុំចង់ទៅវត្តឯងជេរខ្ញុំអញ្ចឹងបានប៉ុនដែរ អញមុនអញចង់និយាយថាថ្ងៃហ្នឹងអញអត់ចង់ថាឡូឡាទេក៏ប៉ុន្តែអញគឺក្បាលឡើងណាអញព្រមអត់បាននេះខែបុណ្យខែទៀនអញ្ចឹងទិញតាអៀយិនសិនជូនម៉ែជូនឪមកមិនអត់5 10រៀលទេ80សន្លឹកម៉ែឲ្យពងងាប់ហើយក៏ប៉ុន្តែក្បាលហើយនេះក្បាលហើយអត់ចេះមកឃើញមកក្បាលហើយនឹងតោះតែអញប្រាប់អញនិយាយការពិតអញហត់មាត់ណាស់អញឲ្យយកឲ្យយកមកមកមកចាំចាំចាំឲ្យតាមខ្លួនឯងអញអញហត់ណាស់អញចង់និយាយច្រើនទេអញចង់និយាយច្រើនទេក៏ប៉ុន្តែក្បាលហើយអញព្រមអត់បានមនុស្សអញដល់ការខ្ញុំមិនតែនិយាយច្រើនទេអញបាត់ក្បាលហើយទៅអញអញចង់និយាយថាអញហត់មាត់ណាស់អញហត់មាត់ណាស់អញចង់និយាយមកមកអញនិយាយតាមកេះដល់កឈឺនេះអញនិយាយមើល មេតម្លើងប្រាក់ខែ10រៀលផងមិនដឹងមិនដឹងមេឡើងខ្ញុំអត់ វាមិន ហើយបែបបែបគេសក់ខ្ញុំវែងអត់ ដល់ដល់ខែជុំខែទៀតល្មមទៅកាត់សក់ក្បាលនឹងចោលហើយអញទោសណាស់អញទោសណាស់សក់ស្លុបចុះណាស់អញទោសណាស់ ចាំខ្ញុំនិយាយចប់សិនមើលឃើញសក់ខ្ញុំវែងហ៎ហើយមេខ្ញុំមិនសក់ថកគាត់គិតច្រើនណាថកដែរខ្ញុំអ្នកណែនាំ spray UV ហ្នឹងនិងសាប៊ូកក់សក់ UV ហ្នឹងមានណាដុសសក់ឡើងពេញហ្នឹងហើយដុសទាំងចើមទៀតគាត់ឲ្យពេលគាត់កក់ឲ្យហៀមក អូចឹងអូចឹងមេហែងមិនឃើញសមត្ថភាពហែងធ្វើការបានល្អហើយបានឡើងប្រាក់ខែឲ្យទេតែហែងណែនាំសាប៊ូ UV នឹងឲ្យគេទេបានបានបានគេឡើងប្រាក់ខែឲ្យហែងអូចឹងហែងសំណាងនឹងសំណាងបានមេឡើងប្រាក់ខែ10រៀលនោះដោយសារខ្មោចឲ្យទេអាខ្មោចឲ្យ អូនៅឯងទៅវត្តទៅខ្ញុំតាមទៅវត្តទៅកុំឯងធ្វើចឹងពុកប៉ុនអស់ណាណោះឧទ្ទិសសោដល់ឪផងឪឃើញចឹងអត់សប្បាយចិត្តណាគាត់ស្រឡាញ់ខ្ញុំណា អញនិយាយតាមត្រង់ឪឪហែងឪហែងច្រកហែងដូចគ្នាអញនិយាយតាមទៅអញលេខគ្នាអញឲ្យក្បាលហែងទៅឪហែងអញយកតែកូនអញបងទេអញនិយាយមែន ឃើញចុះឪឪខ្ញុំប្តីរបស់ម៉ែឯងហើយបើមិនឲ្យកាត់ដូចគាត់ឲ្យកាត់ដូចណាគេ ហើយកាត់ទៅចរិតអ្នកចិត្តខាងហើយគឺចរិតអ្នកចិត្តខាងគេថ្លៃធ្នូហើយឃើញហ៎ហើយកាត់ទឹកក្បាលឪហើយនេះអញធុញណាស់អញនិយាយតាមត្រង់អញទៅវត្តហើយហើយចង់ឲ្យអត់ទៅវត្តទេណា អត់ទៅ អញប្រាប់ហើយតែអញងាប់ទៅគ្មានអាណាធ្វើបុណ្យឲ្យទេសង្ឃឹមកូនក្បាលហើយនេះគ្មាននឹកឃើញបុណ្យទាននឹកឃើញវត្តវាអីហើយអញប្រាប់ហើយអញជន់និយាយអញទៅវត្ត បាទបើសិនជាបងប្អូនមានអាការៈចុកចង្កេះចុកស្មាចុកបត់ដៃផុតរួយជើងកជើងសន្លាក់ដៃស្ដាប់ជើងបងប្អូនអាចប្រើកាឌីយ៉ាងធាបានជួយបងប្អូនធ្វើឲ្យធូរស្រាលដូចតែល្អប្រាំគុណពីពូ ចែកទៀតណា ធ្វើអីហ្នឹងក្មួយ នៅមានលេខ2ហ្នឹងមីង អូយមិញទៅវត្តហើយលេងវាអញ្ចឹងក្មួយខែបុណ្យខែទៀន មីងមិនទៅវត្តទេចូលលេងសិនមីង អត់ទេក្មួយលបែងតែងតែវិនាសដែរឃើញអាណាមានកណ្ដោដោយសារលេងលបែងហ៎ អូម៉ែអីចាំបងប្អូនយល់ម៉ែ ទៅវត្តអញអញទៅវត្តទៅផង អើយកោអាអើយ អូយមេក៏ចាញ់ប៉ុណ្ណឹងសាក់ដូចទ្រុងទៀតមែននេះ តែណាតែចាញ់ដែរសប្បាយអី នេះចាញ់ទៀតមក ទៅយូរដល់នេះ អូយទៅទេស្រួលបែបមកវិញហីចាំផ្លែទៅវាមកមកលេងដាក់បៀណាអូមកគេដាក់បៀមកដាក់បាទមកពុំបាក់ជើងនេះ នៅយូរមកយូរ អឺបានដូរលុយរៀងហ្នឹង ណាបាញ់ដល់ពីបងវិញទៅពូណែនេះទេបាញ់បងទៅពីអ្នកនេះបងឆ្លងមកនេះ មេគេនៅនេះសាច់ដាក់អីមេហ៎ អឺបែបតែមានជើងមួយទៀតមេទៅតាក់ខ្វិចលុយ មេអត់មានលុយទាំងពេញហ្មងតែមានជើងមួយទៀតហ៎ មកឡើងស្រួលតែចាញ់ចែកទៀតណាចែ ធ្វើអីហ្នឹងក្មួយ កនៅមានលេខ2ហ្នឹងមីងមិន អូ ទៅណា យមិញទៅវត្តហើយលេងវាអញ្ចឹងក្មួយខែបុណ្យខែទៀន ខែមុនខែទៀតពួកខ្ញុំជុំគ្នាលេខ2ហ្នឹងមីងមីងមិនទៅវត្តទេចូលលេងសិនហើយមីង អូយអត់ទេក្មួយមីងធ្វើម្ហូបធ្វើអីហីចិត្តដល់មកចង្ហាន់លោកហី មីងមេបងចាញ់ច្រើនណាស់មីងចូលវត្តដល់ឈ្នះហ្មងខ្ញុំនិយាយមែន អត់ទេក្មួយលបែងតែងតែវិនាស អត់ទេមីងតែមេនេះគឺមេវិនីកូនអត់វិនីទេ ក្មួយ ចូលមកតានី តែឃើញអាណាមានកណ្ដោដោយសារលេងលបែងហ៎ ជិះទៅលេងថ្ងៃណាមីងមកជុំហ្នឹង អត់ល្អទេក្មួយលេងលបែងស៊ីសងដាក់លុយដាក់អីអញ្ចឹងខែបុណ្យខែទៀនដូនតាចាំបាយចាំ ទឹកយើងនៅវត្តមិនគួរណាមកលេងល្បែងអញ្ចឹងទេក្មួយ តែមកលេងមកមិនមែនជឿខ្ញុំទេកុំខ្វះជើងចូលមកដឹងតែមេហត់តែចាញ់ហ្មងមែនមើលអ្នកខ្ញុំមិនតាមទៅបន្តិចឥឡូវឆ្នាំបាន អើយមីងមីងជួយមើលនេះមីង អឺឲ្យបៀមេអន់ម្ល៉េះ ទៀត អឺសងរហូតហ៎ ទូទូមានឃើញ មីងមើលនេះខ្ញុំដូចដូចសៃដាក់មេមីង អឺ វាឯងចូលមក អត់ក្មួយមេអូមានសង្ឃឹមតាអូកំតែទៅវត្តឯនេះក្មួយ នៅនៅនៅបងអូនទៀត អូអូចឹង បងខ្ញុំដល់អេអូខេអូនដែរអត់ដល់ចឹង អូគេអត់អូហ៎ អស់ អោបង អឺ មីងអើយ អឺញឹកបាត់ក្មួយហើយញឹកបីទឹកងាប់ហើយ អើយមីង អឺ4គ្រាប់បាត់ហើយអើយ ចូលមកត្រៀមដាក់ចាក់ចង់វិញ អឺមីងលេងដែរចង់ចាយឲ្យមីងមកទូដែរមកចឹង មីង មីអញឃើញអត់ស្បែក មីង មកគ្រាប់ ចាញ់សុំអៀមួយមីង អូសុំក្អៀកមួយហ៎ ឈឺក្បាល កាន់ច្រើនពេកវិលមុខមែនក្ មីង មួយ វិលមុខមីង អឺនៅក្អៀកមីងផាយកទៅប្រគេនលោកតាក្អៀកយិនសិនហ្នឹងតែលើបើក្មួយឯងឈឺក្បាលចាញ់ច្រើនប្រើសិនទៅណា អូយវិលមុខមីង ចាញ់ឡើងវិលមុខហ្មងក្មួយហ៎ ចង់ឈ្នះរហូតដល់ណា ប្រើក្អៀកយិនសិនហ្នឹងទៅលេងវិលមុខឲ្យក្មួយ ស្បែកមកគ្រាប់ក៏ចាញ់ដែររៀបសាច់ដាក់អីមេ អូមិញអស់ពីរដងចាញ់ទៀត មុខមេចាញ់ដល់មុខដល់ស្មៀនមើលមើល ហ្នឹងអូចាញ់ច្រើនណា ចាញ់ច្រើនអ្នកខ្ញុំមានដាវផងហ្នឹងនេះមែន អូនេះលុយអូមីងមាន10រៀលដែរ មិនចាក់វិញមិនចាក់ច្រើនតែឈ្នះ អញ្ចឹងហ៎អូដាក់ដាក់ចុង ដាក់ ចាក់មួយដៃមកមុខក្មួយចាក់ម៉ានម៉ានហ្នឹងក្មួយ ខ្ញុំចាក់5000 តែអូមីងដាក់10000ហ្មងចឹងមួយដៃ10000លេងក្បួនដៃហើយលេងចាប់ប៉ុណ្្នឹងហើយមីងទៅវត្តហើយ មីង ចាយឲ្យលឿនទៀតក្មួយកុំឲ្យនេះមីងគិតដល់ម៉ោងលើម៉ោង10កន្លះហើយ អត់អីមីងតគាត់ចង្ហាន់លុយ ទៅទៀតហើយ អូដែរក្មួយ តែគឺអត់ឈ្នះ អូយ មេចាញ់ហើយ តែគឺគេអាច មែននេះមែននេះរឿងនេះតែឥឡូវនៅញ៉ាំដែរគាត់ អូយសមលឿនអូយមីងដល់ម៉ោងទៅវត្តលើក្មួយសមលុយលឿន មីង មក 10000មីង អឺមីង10000 តខ្ញុំจะពាក់2000សិន អូយលេងតែពាក់ចឹង អូណានេះពាក់អេ ចាញ់អូមេផ្ទុះបាត់ហើយ អូយហ្នឹង មិនចាញ់បាត់ហើយនោះ លុយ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 ហ្នឹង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  មកដូដូដូដាក់រៀប មីងថយមេរីសាច់ឡើងហ្មងមីង តែយើងលេងពីរញ៉ាំ អូញក់ទៀតអូទូទៀត ចាំអីគ្រាប់ហ្នឹង រហូតចឹងតែមានលុយអត់មែន ហើយ មីងទៀត អូយមីងបានទូរហូតចឹងទៀតហើយ ណែណែណែមកហូបហេមកហូបវិញទៀតនេះអត់ទេមកទៅវត្តមកទៅអីនេះញ៉ាំញ៉ាំមកទៅនេះទេចាច់បៀទៅកុំឲ្យដាច់ឆ្វេទៅលួចមកហូបចង់ហាន់នៅនឹងទៅលេងទៅសិនអើញ៉ាំទៅសិនទៅ ចាំស្អែកចាំទៅហ្មងមីង អើចាំស្អែកចាំទៅទៅចាច់លួចលួច ឥឡូវលេងលេងពីរជុំទៅមីង ចាញ់ហងអាចជួយចែកកុំ អត់មានពីចូលមានឈ្នះរត់ទេណាបែបឲ្យមួម៉ៅក្រៅក្រៅ អូយចូលមីងឯងផ្ទុះឯមីងផ្ទុះឯនេះ អូយទុកស្អីណាទៀតហើយអញទៅអត់បៀផង អីមីងឯងមិននិយាយចឹងឥឡូវមិននេះ ចាញ់បៀជួយចកេះទៀតនេះ អូយអ្នកកែយកចាច់គ្នាបាត់ហើយលូលូឆ្កល់មានរឿងទៅណាបែបឲ្យមួយមួយនៅហ្នឹងណាចាច់វាទៅយកគេយិនសិន មីង វិញប្រើតែជើង មីងត្រូវនេះដែរមែន ហេប្រើតែហ្នឹងឯង ល្អណាស់ កូនមីងកូនមីងអាចននេះទិញផ្ញើពីពេញមក អូចង់ អា ស្គាល់ ស៊ីណានោះអត់កណាទេអាហ្នឹង ខ្ញុំចង់ស្គាល់កូនវិញអាចនេះហ្នឹងនេះ អាចននេះអូយសាច់មកមកសាច់កប៉ុណ្ណឹងតើចាច់មានទៅស្បាយច្រើនទៅចាច់មាន វិញម៉ែស្អាតជឿ លុយជួយណា ទូបែអីយកមកបងប្អូនជួយម៉េច ទៅវត្តអញអញទៅបានទៅផង អីអឺហើយបាយចែកគ្នាម្នាក់មកមកត្រាក់មកត្រាក់ហ្មងយីខំអីនោះ ស៊ីអស់ហើយ អញខែបងខែទៀតខំមកធ្វើបងធ្វើអី ហើយខ្ញុំខ្សឹបតែគ្នាខ្ញុំតែខ្ញុំមិនខ្សឹបអីរឿងយើង ហើយបវលបាយលេបៀ មិញក៏ចង់លេងខ្លួនឯងតា អឺរវល់អញសោះ នេះបវលបវលបាយខ្ញុំណា គេគាត់តែហៅលេងតាគាត់ចូលមេស្រី ប៉ាគាត់គេទៅវត្តទៅអីគាត់ហៅគេលេបៀ អឺចុះបើគាត់ចាយព្រមទៅវត្តទៅឃើញក្មេងក៏ចង់លេងដែរ ស្អែកឃើញមកទៅចាំបាយងាប់ហ្នឹងគាត់ងាប់ដល់ពីរតង់ហ្នឹងទៅ ទៅទៅចង្សែកទៅ ថ្ងៃក្រោយមានហៅគាត់មកលេបៀទៀតណា ទៅបានអញទៅទៀត អឺ ទៅ មេទូទៀតហ្នឹងអូ មិនទួយណាគេអញក៏អត់មានអីជុំលេងអីទៅបានរវល់អញលេងទៅវត្តវត្តសំខាន់ទៅ មីង ទៅដល់ដល់ ទៅទៅតែខ្ញុំសុំតែក្អៀកបានទេ លេបៀហ្នឹងមកយកទៅអត់ខ្លួនឲ្យមកតាគ្រីបាយឲ្យតាគ្រីខ្លះ មីងទៅពាក់ខ្ញុំច្រើន អត់ទៅពាក់ច្រើនពាក់អញដល់យកទៅវិញតោះបាយទៀត ចុះមិនមាននិយាយខុសមែន សៀសៀអញឲ្យសៀអញវិញ មីងនិយាយត្រូវហ្មងអាកូនបើហ្នឹងច្រឹកចឹងមែនណា អត់មានបវលចាក់ចាស់លេបៀទេណាគាត់ទៅវត្តដែរដាក់ដល់អីគាត់គាត់ចាស់ណាគាត់ មិញមិនចេះលុយខ្ញុំ10រៀល អឺ មិញ បានបានទៅដល់គាត់វងលបាយហ្នឹងមួយគ្នាអស់ហើយ ទៅវត្តទៅអីមុខស្អាតបានទៀតអត់ជិះក្រោយមុខស្អាត ណាច្រើនណាស់ មិនចឹងណាម៉ា ម៉ែចឹងដែរកូនចឹង ហ្នឹងហើយដូចគ្នាទាំងអស់ ឯងកំពុង ជពាក់ខ្ញុំទុកទៅ ដល់មានអ្នកសងលុយដោយ អូជប់លេងណា ហូចទៅចា អូ ខ្ញុំបានថាមុខនេះបងប្អូនទាំងអស់គ្នាបើសិនជាអត់ដឹងថាទិញអីជូនប៉ាម៉ាក់តាយាយកុំភ្លេចជាមួយនឹងកៅអៀយិនសិនកៅអៀយិនសិនរបស់យើងចាគឺជួយសម្រួលដល់បងប្អូនដែលគាត់មានបញ្ហាចុកដៃចុកជើងចុកចង្កេះចុកចង្កោឈឺស្លាករ៉ាំរ៉ៃអ្នកដែលគាត់មានបញ្ហាហើមវិសាទឹកនោមផ្អែមហើមវិសាទឹកនោមប្រៃហើមវិសាលើជាអាស៊ីតឈឺពោះហើមពោះឈឺចាប់វាយើងមករដូវឬក៏អ៊ំពូមីងដែលគាត់មានបញ្ហាចាចុករយតាមរាងកាយឈឺសរសៃកប់សរសៃគៀតសរសៃហើមសរសៃឬក៏ក្តៅក្រហាយស្រាវបាតជើងឬក៏ផ្ដាសាយវិលមុខយាសបោពិបាកក្នុងការសម្រានសម្រានអត់លូសម្រានអត់ស្រួលសូមណែនាំបងប្អូនទាំងអស់គ្នាអាចទិញកៅអៀយិនសិនជូនប៉ាម៉ាក់តាយាយបានព្រោះជាកាដូសម្រាប់ថ្ងៃបុណ្យជុំបិណ្ឌគឺស័ក្តិសមបំផុតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានប៉ាម៉ាក់ចាស់ៗកុំភ្លេចកៅអៀយិនសិនណាគឺប្រៀបដូចជាមានគ្រូពេទ្យចាត់សរសៃមួយនៅផ្ទះអញ្ចឹងកុំភ្លេចបងប្អូនទាំងអស់គ្នាបើចង់បានអាចឆាតបានគ្រប់តំណែងចែកចាយរបស់កៅអៀយិនសិនយ៉ាងធា ខមួងហោថ្មីស្រីត្រៀមរៀបចំទៅវត្ត ទៅហើយវើយ និយាយថាថ្ងៃមុនអត់មានដឹងកូនណាគេនោះដូចកូនអ៊ីភាពនេះកញ្ញាគេនៅនៅនៅគៀនអីគេចាច់ដៃមកឃើញអានេះ ណែកូនកភាពជាប់លបងគេអ៊ីហ្នឹងមែន ហ្នឹងហើយ ដឹងព្រោះណែមិនធំតែមានកភាពហ្នឹងទេឪវាមានស្រីយប់មិនឆ្លោះគ្នាមួយ ងាប់ ផ្ទះ ហើយ អឺម៉ែអត់ទៅវត្តទេ ទៅតាទៅតា មកវិញមែន អត់ទាន់បានទៅទេ អូយស្ងាត់ទៅជឿហ្នឹងនេះ អត់សូវមានគ្នាសោះនេះ មែនតាអញចាន់តែថ្ងៃមុនណារឿងយើងលេងប៊ីអ៊ីឡូឡាហ្នឹងមកចង្រៃជឿ គ្រាន់មកភ្លាមវាសាច់ដាក់ មែនតា ពេលយកឈ្នះ អាយើងលេងពីរអ្នកនោះមេឡើងចាញ់ ហើយគាត់ពាក់លុយបាយសងវិញនៅ ទៀតឲ្យទៀតអូយអូនចាំផ្លែតអ្នកឈ្នះយើងថ្ងៃមុនកក់សាក់អូនបងកក់ណៃអង្គុយហើយនិយាយថាថ្ងៃមុនឈ្នះហ្មងថ្ងៃមុននេះលេងបៀនេះ មួយហ្នឹងមែនខ្ញុំចូលលុយមកតាខ្ញុំចូលលុយហ្នឹងមក និយាយពីឈ្នះគេនិយាយពីអ អូមិនបានអីហ្នឹងឯងខ្ញុំមកឡើងសរសៃ មែនអត់តាណាអាលេងដំបងមកមុខដូច កោវិញហី តែដូចញ៉ាំតែដូចបាត់អ៊ីឡូឡាថាណាអត់ឃើញទេ អឺ អូតែណាអី អត់ទៅវត្តទៅវាទេអី អូចប់រលរស៊ីអើយ ចប់លរស៊ីយោឆ្លៀតខ្លះទៅធ្វើប៉ុនធ្វើទៀន បនកធើឈើកកាប់ដែរអី ប៉ុនក៏ធ្វើឈើកាប់អើ អីអីទៅណាហ្នឹង ទៅវត្តឲ្យកាន់ស្រាក់ទេណាក៏បបួលលេខបៀទៀតវិញអាហ្នឹងអត់លេខទេ អូយឯងអត់លេខបៀហ្នឹងខ្លាចកូនជេទៀតហ្នឹងហ៎ អេណែក៏អាស៊ីណាហ្នឹងអូហ៊ានជេរអញមួយម៉ាត់ទៅអញផ្ទះបែកមាត់ណែថ្ងៃមុនមកសុំមិញហ្នឹងឯងដឹងហ៎មកតាមហ្នឹងហ៊ានលោឡាទៅនៅវងបៀមកពោះឯងចឹងទេទៅផ្ទះហ្នឹងប្រាប់អញឲ្យក្រាបក្រាបឲ្យលូនលូនឲ្យហ៊ានក្អមមួយម៉ាត់ទេ អូយល្អជឿអត់ល្អមែនតា អាស៊ីណាហ្នឹងវាខ្លាំងបានអញ្ចឹងទេទៅហើយវើយ និយាយថាថ្ងៃមុនអត់មានដឹងកូនណាគេនោះដូចកូនអ៊ីភាពនេះកញ្ញាគេនៅនៅនៅគៀនអីគេចាច់ដៃមកឃើញអានេះឃើញអូយបាំងអាណាគៀនចាច់ដៃហ្នឹងហ៎អីខាងទៅវត្តអីអីខាងទៅវត្តអី អ៊ីសកមួយម៉ាត់ទៅណែកូនកភាពជាប់លបងគេអ៊ីហ្នឹងមែន ហ្នឹងហើយ អូយមីមួយនឹងរាល់ឆ្នាំតាំងចង់ក្បែរចែកដីរហូត អូយឯងមកអត់បានទេ អូយណែណែប្រាប់ដឹងព្រោះណែមិនធំតែមានកភាពហ្នឹងទេឪវាមានស្រីយប់មិនឆ្លោះគ្នាមួយ ងាប់ ផ្ទះ ហើយ យប់មិនឆ្លោះគ្នាមួយផ្ទះ អូយ អូយណែហើយបើម៉ែវាវិញណាម៉ែកភាពហ្នឹងវិញណាអូយមីនឹងងប់លបែងសាហាវណាអ៊ីនៅចិត្តផ្ទះវាអ៊ីដឹង អីអីខ្ញុំប្រាប់មួយថ្ងៃមុនកូនអ៊ីភាពហ្នឹងណាខ្ញុំឃើញទៅអីណាផ្លេចចានស្រាក់អីនៅក្នុងទស្សនៈទៀតទៅ អូណែចេញមកនេះហ្មងចេញមកដឹងរឿងអត់ច្បាស់ហ្មងមិនមែនភ្លេចចានស្រាក់ទេដឹងហេអាចារ្យស្រាក់ហ្នឹងវាភ្លេចមកជុំទេងុំវាទៅវត្តទៅលួចបាយវត្តវាពីវត្តមកឲ្យអាឡែងទៅចូលទស្សនៈអូចេញមកអាឡែងទៅសុកស្រួលភ្លេចចានស្រាក់នៅក្នុងនោះអូនវានឹងអត់កណៅទេណែហើយមួយទៀតមកមានអ៊ីអ៊ីប្រាប់យកបុនចែកគ្នាដឹងមិនចង់និយាយដើមគេទេរឿងអ៊ីមិនចេះខូចមាត់ទេ អីហ្នឹងអីទៅវត្តត្រូវអត់ ទៅវត្តតែនិយាយមួយម៉ាត់ទៅកន្លះមក យ៉ាត់ហួចឆាន់លោក យើងមិនទាន់ធ្វើទេណែពីប្រាប់មួយទៀតអាអាមឿនអាមឿនជាប់គុំវត្តអាមឿនជាប់លបងតែអ៊ីខាងនេះហ៎ បាទ អាមួយនងណែវាសហាយស្មន់គ្នាជាមួយនឹងវាមួយជាប់ផ្ទះវាមួយទៀតហ៎ថ្ងៃមុនប្រាប់ទៅថាបែកខ្ទិះហ្មងអ៊ីនៅក្នុងផ្ទះអ៊ីកំតែអ៊ីមិនសូវចង់ដឹងរឿងគេតែវាឆ្លោះមកលឺពេលវាលឺដល់ផ្ទះអ៊ី អូយខកយ៉ាងហ្នឹង កូនក្នុងពួរមួយហ្នឹងមិនកូនអាប់មឿនហ្នឹងទេ បាទ កូនកូនអ្នកផ្សេងទេ ងាប់ អូយសាហាវគាត់ណាប្រាប់ទៅអូយនិយាយកុំនិយាយខ្លួនគេនាំទៅខាត់ តែអីថ្ងៃមុនហ្នឹងខ្ញុំឃើញកូនអ៊ីភាពហ្នឹងណាទៅមួយណាគេរៀងស្ដាងខ្ពស់ញមើលប្រហែលប្រហែល អាស្ដាងខ្ពស់ហ្នឹងមួយតែមានអាកទឿធាត់មួយទៀតនោះ តែកូនអ៊ីឯងណា ហេមែនទេអូអាស៊ីណាវាអត់ចេះអញ្ចឹងទេអាមួយហ្នឹងនោះធ្វើទៅតែវាមើលចរិតវារៀងថប់ទៀតចឹងតែវារៀងថ្លៃធ្នូដែរ តែថ្ងៃមុនវាមកជេរម៉ែវា100 100នេះ អត់មានរឿងជេរទេណែទៅផ្ទះវិញឲ្យក្រាបក្រាបឲ្យលូនលូនមកអាមួយនឹងវាបានតែខ្លាំងក្រោយក្នុងចឹងទេណែក៏ប៉ុន្តែចង់ចេះអ៊ីប្រាប់អ៊ីមកដឹងអ៊ីមិនសូវចេះចង់ដឹងរឿងគេទេតែណាស់តែអាអ្នកភូមិនោះវាមកបបួលខូចមាត់ មែនទេ អឺអាអាអាស្អីគេអាមួយនៅចុងភូមិកូនមេភូមិហ្នឹងហ៎អាមួយនឹងចោលឆក់ខ្សែកតា អូចាំមិនឃើញមុខដូចរៀងដូចចៅចៅ ចោលឆក់ខ្សែកតា ពាក់កទៅនេះដាក់ ភ័យតាគាត់ខុញវាទុកខ្សែកភ័យណាស់ហើយនេះហើយមួយមួយប្អូនអាមួយឆក់ខ្សែកហ្នឹងមួយហ្នឹងទងន់អត់មានអត់មានឪទេ អូយ ចូលកូនចេញពីរដង ងាប់ ថាមិនចង់ដឹងទេអាគេចេះតែប្រាប់ទៅអញ្ចឹងទៅចេះចែកគ្នាឲ្យដឹងទៅឲ្យដឹងព័ត៌មានយើងមិនចេះចង់ដឹងរឿងគេតែយើងនាំគ្នាដឹងទៅដើម្បីបង្ការខ្លួនយើង អូគេដាក់ឈ្មោះអីឯងត្រូវអញ្ចឹងឈ្មោះអីអ៊ីឡូឡា អូយអត់ឡូឡាស្អីមនុស្សស្លូតចង់ងាប់មិនដែរដឹងនិយាយផងហ្នឹង អីយ៉ាធ្វើចង្ហាន់ឡូគេអី ម៉ោងម៉ានហ្នឹង មកមិន10ជាងឯង អូមិន10ជាងអត់អីទៅតាន់ទៅតាន់លោកឆាន់ម៉ោងមិន10 អី កន្លះ ឯងមានដឹងរឿងមួយទៀតអត់ រឿងអី លោកនេះលោកបានលុយឲ្យទុកខ្លួនឯងមានដឹងអត់ អូយដល់អាចជន់រួដល់អាចជន់រួទៀតអាចដឹងទៅ មួយតែអីគ្រប់រឿងហ្មងខ្ញុំខ្ញុំប្រហែលប្រហែល អា ទេ ចារ្យមកប្រាប់អីដល់ទេអាចារ្យមកប្រាប់ដល់ទេ ពីខ្សែច្រើន អូមែនតា អូយពីអាចារ្យនោះ និយាយទៅអី100រឿងហ្មង អាចារ្យនោះអត់មានរឿងអីមកប្រាប់អ៊ីនោះទេហើយដល់អ៊ីអ៊ីអា មែនតែត្រីមុខអីចេញមកគឺចង់ដឹងរឿងគេគ្រប់ ទៅ រឿង អាចារ្យនិយាយត្រេមុខគ្នានឹងស្រីស្អាតនេះណែអាចារ្យនោះឲ្យតែមកផ្ទះអ៊ីអ៊ីឲ្យតែអ៊ីដល់ពេលចុងទៅឲ្យតែមានរឿងអីក្នុងវត្តអាចកំបាំងអីគឺប្រាប់ឲ្យបាត់លុយលោកបាត់បច្ច័យបាត់ប្រាប់អស់អាក្មេងៗក្បែរនោះអាក្មេងៗអស់នោះវាទៅដល់វាបន្លំលុយលោកលួច អញ្ចឹង មិនមែនលោកអីទៅនេះចឹង អូអញ្ចឹងហ៎ណាគេនិយាយលហៀងលហៀង អឺម៉ែអត់ទៅវត្តទេ ទៅតាទៅតា មកវិញមែន អត់ទាន់បានទៅទេ អឺតែប៉ុណ្ណឹងឆាន់លើហ្នឹង អឺនៅ10នាទីទៀតទេតា អឺទៅជាប់និយាយដើមទៀតថ្ងៃថ្ងៃមុន9 9ម៉ែទៅលេងនេះឥឡូវមក9មកនិយាយដើមទៀត ខ្ញុំមកបានប្រួលទេសួរគ្នាខ្ញុំមក អើយមាននិយាយដើមទេណាអញគាត់ពិភាក្សារឿងស្រុកភូមិយើងតា ភាសាឡើងអាចម៉ោងទៅវត្តនេះហើយយុគមិញខ្មោចឲ្យបញ្យល់សពខ្ញុំថាអឺអាពីណាអើយអញអញអញប្រាប់មិញថាអត់បាយហើយអត់បាយហើយដល់ទៅអីគេឃើញបៀឃើញអីឥឡូវខ្ញុំខ្ញុំខ្ញុំតក់អ៊ូដាក់កអញធ្វើធ្វើធ្វើតែអញចឹង អូទៅទៅអញទៅវត្តបាននៅ10នាទីទៀតតាតាហួរទៅទៅ ខ្ញុំថាទៅកក់សក់នេះ ទៅទៅវត្តមួយអញ ទៅវត្តអីបើលុះឆាន់ យកយកម៉ូតូមកជិះម៉ូតូលឿនទៅតន់នេះ ទៅចេញមកហើយ តែជិះម៉ូតូលឿនទៅតន់ហើយទៅឡើងម៉ូតូលឿនទៅយកម៉ូតូមកដល់អញ ទៅយកបាយវត្តមែន ទៅយកបាយវត្តស្អីអញយកចង្ហាន់ទៅវត្តនេះអាស្អីគេនេះ អឺនិយាយទៅសិតអីប្រក្រាបកូនបានលោកហើយលេងមកលេង100 100ទៀតហ្នឹងងាប់ហើយអឺតាតាបានអញ្ចឹងតាទៅលៀងសាក់ចេញតា ជុំបិណ្ឌខាងមុខនេះបងប្អូនទាំងអស់គ្នាបើសិនជាអត់ដឹងថាទិញអីជូនប៉ាម៉ាក់តាយាយកុំភ្លេចជាមួយនឹងកៅអៀយិនសិនកៅអៀយិនសិនរបស់យើងចាគឺជួយសម្រួលដល់បងប្អូនដែលគាត់មានបញ្ហាចុកដៃចុកជើងចុកចង្កេះចុកចង្កឹះឈឺស្លាករ៉ាំរ៉ៃអ្នកដែលគាត់មានបញ្ហាហើមវិសាទឹកនោមផ្អែមហើមវិសាទឹកនោមប្រៃហើមវិសាលើជាអាស៊ីតឈឺពោះហើមពោះឈឺចាប់វាមករដូវឬក៏អមពុំមានដែលគាត់មានបញ្ហាចាចុករយតាមរាងកាយឈឺសរសៃកប់សរសៃគៀតសរសៃហើមសរសៃឬក៏ក្តៅក្រហាយស្រាវបាតជើងឬក៏ផ្ដាសាយវិលមុខជាសបោពិបាកក្នុងការសម្រានសម្រានអត់លូសម្រានអត់ស្រួលសូមណែនាំបងប្អូនទាំងអស់គ្នាអាចទិញកៅអៀយិនសិនជូនប៉ាម៉ាក់តាយាយបានព្រោះជាកាដូសម្រាប់ថ្ងៃបុណ្យជុំបិណ្ឌគឺស័ក្តិសមបំផុតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានប៉ាម៉ាក់ចាស់ៗកុំភ្លេចកៅអៀយិនសិនណាគឺប្រៀបដូចជាមានគ្រូពេទ្យចាត់សរសៃមួយនៅផ្ទះអញ្ចឹងកុំភ្លេចបងប្អូនទាំងអស់គ្នាបើចង់បានអាចឆាតបានគ្រប់តំណែងចែកចាយរបស់កៅអៀយិនសិនយ៉ាងធារៀបបាត់ស្បែកជើងទៀតនេះអាចនេះវាទិញកែងអញប្រវៃហ្នឹងវាទិញហើយហើយតែអញត្រូវការឲ្យជើងរៀប ចននេះអីទៅចននេះចននេះចង្ការលុយស៊ីណាទាំងអស់មួយខែមួយខែបើមិនដែរសល់ទេទៅ ចាឯងកូនឯងចាំម៉ែទៅ ទៅខ្ញុំមានថាអី ឯងតវត្តនឹងទៀតអូយអញទៅវត្តមកវត្តនេះគ្មានចំណេញគ្មានស្អីអាឆ្លៀតបាត់ស្បែកជើងទៀតនេះ អឺមកឯងបាបមកឯងហ្នឹងហើយហើយតែឲ្យមកផ្ទះមកផ្ទះមកផុតដល់ហាន់លោកហ្នឹងទៅធ្វើអីឲ្យខ្ញុំជិះម៉ូតូជុំទៅខូចជុក ហេហើយចាដល់ពេលអញទៅវត្តថាអញទៅវត្ត នៅចុះប្រម៉ែឯងទៅវត្តគេមកអង្គុយនិយាយដើមនិយាយលោកនិយាយតាចាណាឲ្យគេអៀកមកឲ្យគេអៀករហូតហ្នឹងនិយាយរហូត អ ហ្នឹង ញនិយាយដើមពីកាលអញពិភាក្សាគ្នារឿងអ្នកស្រុកអ្នកភូមិតាអញនឹករលឹកដល់គេបាទអញនិយាយពីគេយល់អត់ ឯងខូចមក ហើយចៅអៀយិនសិនណាអញយកទៅឲ្យតាអញចៃម្នាក់មកស្លឹកតែអញឃើញបាន80នាក់ដែរតា ចែកទៅតាមមិនចែកវងលេខប៊ីឥឡូវយកទៅវត្តថាចែកទៅគ្មានអស់ទេពីរ នេះចានេះនេះនេះអស់មកឲ្យតានេះនេះសបទៅទេតាអញយកមកវិញតានេះ ទៅបកទេណានេះនេះដល់សក់3កញ្ចប់នេះបាត់មួយកញ្ចប់ទៅណានេះលោកឲ្យឲ្យអ្នកនិយាយដើមចុកចកេះចុកអីទៀតមកទៅ នេះហើយនេះអញធុញមែនតាហើយនោះក៏ចាំតែចាក់កំហុសអញរហូតហ៎ ម៉ែចាត់មកឲ្យកាច់ជុំអញមកបញ្យួរសពខ្ញុំនិយាយថាអញឃ្លានបាយឃ្លានអីថាបាន ហើយចុះឲ្យឯងមកបញ្យល់សោកអញតទៅបាច់ទៅបញ្យល់សោកឆ្លងហើយមកកាត់អញទៀត គាត់គាត់ផ្ទុយគ្នាចូលកើតគាត់ថាអញ្ចឹង មិនអញចូលកើត គាត់តខ្ញុំបានចូលកើតខ្ញុំធៀបបោកដូចគាត់ ហែងណែទៅទៅរៀបបាយរៀបអីមកយកមកហូបក្តៅ ចុះបាយនៅវត្តរួចហើយមកខ្ញុំខ្ញុំអត់ជល់ទេបាយនៅវត្តរួចហើយមកយកមកមួយស្រាក់ទៀតនេះ អញហើយហើយយកមកហូបទឹកក្តៅខ្លាច់ប្អូនមកយល់ហើយនេះអញខ្ចប់ឆាមីសួរមកមានខបងទាមានអីនេះនេះមកហូប4មុខតែមានបកងបកងឆាមីសួរទៀត ហើយទៅវិចសាមុនលោកគាត់បានឆាន់ផងមកយកទៅលាក់នៅក្រោយខ្នងម៉ែង អញលាក់ឯណាលោកតាថាលោកអត់ចេះវ៉ាសាប៊ីហ្នឹងបើអញ្ចឹងថាអើបើលបងអត់ចេះទុកឲ្យកណាទាំងទុកក្បែរក្រោយលបងហ្នឹងទៅលបងទុកឲ្យអញតាអញតែចេះតែចង់បានអីអញមកមកឯងតែចង់បានចង់បើគេមិនហៅអញយកអញហ៊ានយកយល់ទេ ម៉ែខ្ញុំសូវនិយាយដើមពួកសាឡនហ្នឹងទេពួកហ្នឹងអត់កើតណាខូចមាត់ហ្នឹងណា ពួកសាឡនហ្នឹងវានាំអញនិយាយតា ហើយមុនគេមកផ្ទះបែកមាត់ម្ដងណា តែបែកមាត់ ហ្នឹង ចាំមិនក៏អញដឹងមិនមកលោមករឿងអញ្ចឹង អាមួយអីខ្ទើយហ្នឹងផ្ទះបែកមាត់ម្ដងឯតា អូគេផ្ទះវាបែកមាត់ ហ្នឹងហើយនិយាយកក់សក់ប្រើនិយាយមានណា អញនិយាយដើមគេសោះគេផ្ទះដែរ អញនិយាយតាមគេថាគេចោលថាគេអីលុយថៃកលុយអីមានណាថាមានកូនមានអីមិនគេមកដល់គេតាមតន់គេមកទិញសាប៊ូសាប៊ូយូវែក៏លុយសាប៊ូខ្ញុំមិនទៅទិញសាប៊ូដែរតែចូលម៉ែឯងហ្នឹងគេនោះឆ្វាក់ម៉ែឯងមកលេខបៀឆ្វាក់លេខបៀញៀនញៀនឲ្យឲ្យទៅជួប និយាយទៅថ្ងៃក្រោយអញលែងដើរកាត់កន្លែងពួកហ្នឹងហើយទៅកុំឲ្យថាអើទៅដល់ជាប់មកពួកវាតែពួកវាវាខូចមកវាចេះនាំអញបើហើបនេះបើហើបនេះ ហើយម៉ែឯងខូចមាត់ដែរហើយបាត់បាត់បីជើងបាត់អីនេះបីជើងហ្នឹង30 40រៀលទិញតែខ្ញុំយកស្លោទៅកណ្ដៅក្រោយ នាំអញទិញបាយជើងមកគូសិនហើយអញស្អែកបានទៅវត្តស្អែកស្អែកត្រូវទៅវត្តទៀតលោកបងប្រាប់ថាឲ្យទៅវត្ត ហើយចុះមិនឲ្យកូនចននេះម៉ែឯងទិញឲ្យ អាចននេះដល់ខ្ញុំធំបានវាមកអាចននេះវាទិញកែងអញប្រវៃហ្នឹងវាទិញហើយហើយតែអញត្រូវការបាយជើងរៀប ចននេះអីទៅចននេះចននេះចង្ការលុយស៊ីណាទាំងអស់មួយខែមួយខែបើមិនដែរសល់ទេទៅ ចាឯងកូនឯងចាំម៉ែទៅ ទៅខ្ញុំមានថាអី ឯងតវត្តហ្នឹងទៀតយីអាស្អីគេនេះឯងស្គាល់រួចឯងតមកម៉ែស្គាល់រួចឯងយីហែងអញនឹងរួយមាត់នេះបិទគៀមួយសិនឲ្យកូនចននេះអញទិញផ្ញើ3ប្រអប់ទៀតមកឯងមើលណែមកគាត់ហិតស្លឹកអៀកមានកលាំងហ្មងអាស៊ីណាអើយ គេទេបាយ ក្តៅមកអញស៊ីបាញ់ហេវបិទថ្ងៃកុំឲ្យឈឺក្បាលអញភុញពួកហែងណាជុំបិណ្ឌខាងមុខនេះបងប្អូនទាំងអស់គ្នាបើសិនជាអត់ដឹងថាទិញអីជូនប៉ាម៉ាក់តាយាយកុំភ្លេចជាមួយនឹងកៅអៀយិនសិនកៅអៀយិនសិនរបស់យើងចាគឺជួយសម្រួលដល់បងប្អូនដែលគាត់មានបញ្ហាចុកដៃចុកជើងចុកចង្កេះចុកចង្កឹះឈឺស្លាករ៉ាំរ៉ៃអ្នកដែលគាត់មានបញ្ហាហើមវិសាទឹកនោមផ្អែមហើមវិសាទឹកនោមប្រៃហើមវិសាលើជាអាស៊ីតឈឺពោះហើមពោះឈឺចាប់វាមករដូវឬក៏អមពុំមានដែលគាត់មានបញ្ហាចាចុករយតាមរាងកាយឈឺសរសៃកប់សរសៃគៀតសរសៃហើមសរសៃឬក៏ក្តៅក្រហាយស្រាវបាតជើងឬក៏ផ្ដាសាយវិលមុខជាសបោពិបាកក្នុងការសម្រានសម្រានអត់លូសម្រានអត់ស្រួលសូមណែនាំបងប្អូនទាំងអស់គ្នាអាចទិញកៅអៀយិនសិនជូនប៉ាម៉ាក់តាយាយបានព្រោះជាកាដូសម្រាប់ថ្ងៃបុណ្យជុំបិណ្ឌគឺស័ក្តិសមបំផុតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានប៉ាម៉ាក់ចាស់ៗកុំភ្លេចកៅអៀយិនសិនណាគឺប្រៀបដូច ជាមានគ្រូពេទ្យចាត់តសៃមួយនៅផ្ទះអញ្ចឹងកុំភ្លេចបងប្អូនទាំងគ្នាបើចង់បានអាចឆាតបានគ្រប់តំណែងចែកចាយរបស់កៀកយិនសិនយ៉ាងធាចននេះឲ្យតកងឡានចូលមកមុនណា ចននេះណាទៀតហ្នឹងឯងចននេះ ឯងតកងឡានគាត់នេះ ទូសាំនិយាយ ហ៎ ម៉ែស្ដាប់មើល អាចននេះ ហ្នឹងមិនចននេះ ហ៎ខុសគ្នាឆ្ងាយមើល ចននេះណាទៀតចននេះនៅមុខណាហើយ ថ្ងៃទៅ3ឆ្នាំហើយមកវិញប្លែកមិនកូន អូម៉ែអាហ្នឹង AI លើសម័យ AI ខ្ញុំធ្វើ AI ផង ថ្ងៃខុស Facebook ហើយយក AI ធ្វើយោ បាទ អូយណែប្រហែលមកដល់ឡៃមកដល់ឡៃលើកសិសិនអាឡូចននេះ បាទម៉ែបាទ មកដល់ណាឯងខុសមកដល់មកអាសឡងយូវែលហ្នឹងនៅ ដល់តាម៉ែ អឺអឺមកដល់ណាចូលមកចូលមកតាមហ្នឹងមកកូនអឺអឺអេពូអេទីអេអេទីអេឃើញមិនឃើញទេកូនហើយថាដល់ចូលមកឯនៅទៅណា ហឹមហើយម៉ែមើលណាគេ អូចននេះឲ្យតកងឡានចូលមកមុនណា ចននេះណាទៀតហ្នឹងឯងចននេះ ឯងតកងឡានគាត់នេះ ទូសាំនិយាយ ហ៎ ម៉ែស្ដាប់មើល អាចននេះ ហ្នឹងមិនចននេះ ហ៎ខុសគ្នាឆ្ងាយមើល ចននេះណាទៀតចននេះនៅមុខណាហើយ ថ្ងៃទៅ3ឆ្នាំហើយមកវិញប្លែកមិនកូន អូម៉ែអាហ្នឹង AI លើសម័យ AI ខ្ញុំធ្វើ AI ផង ថ្ងៃខុស Facebook ហើយយក AI ធ្វើយោ បាទ យេណែនិយាយដើមស្អីកូនយើងមេស្រឡាញ់អញ្ចឹងនាំដើរស្រុកក្រៅរហូតហើយឃើញហ៎ហើយឃើញមេស្រឡាញ់ហ្នឹងបានបានធាត់ឡើងគីឡូរៀងសគំ អូយស្អាតខ្លាំងមីងកាត់ហូបពីឯង100%មកអត់ខុសហ្មងនិយាយមែនដាក់មកបោះពុំនៅហ្នឹងហ្មងជឿ អូនឯងនិយាយមែនអី មែនបើមីងស្អាតប៉ុណ្្នឹងហើយកូននិយាយមិនស្អាតហ្មង ណែហេអត់មកលក អូយបានទីទីមកឃើញអត់អូនឯងសរសើរចឹង ចំមកស្រួយកាត់មកម៉ែក៏ស្រួយ អូយមើលហៀចោលនេះច្រមុះស្រួយស្បែកក៏កាត់មកម៉ែច្រមុះក៏កាត់មកម៉ែទៀតអូយញាក់សាច់ឲ្យខៀវចិត្តល្អទៀត កពីធាត់ អូយពាក់មានឡើងឆែកខ្លួនហ្មងណា ហេនិយាយទៅហេចូលចិត្តមនុស្សនិយាយត្រង់មើលមកលក អូយ ល្អមីងកូននិយាយល្អ ខែបងខែទៀនហេចូលចិត្តចឹង ហើយមានទិញលកដោជូនម៉ាក់ទៀត ចែអូនខែបងខែទៀនមកកាន់ទូរស័ព្ទបងតិចអូនបងធ្វើបន់មួយអ្នកមានកូនបងជួយថតបងឲ្យស្អាតទៀតណាហេម៉ែខ្ញុំទិញកៅអីយិនសិនយ៉ាងធៀបជូនម៉ែមួយឈុតធំហ្មងភាសាម៉ែមានបញ្ហាឈឺឆ្កេះឈឺខ្សែឈឺអីចឹងណាហើយយប់ប្រលប់អីហ្នឹងមានបញ្ហាម៉ែបត់ទៅឆាប់បានណាអញ្ចឹងខ្ញុំដឹងថាម៉ែចូលចិត្តប្រើហើយកៅអីយ៉ាងធៀបហ្នឹងមានប្រសិទ្ធភាពបាទខ្ញុំទិញជូនម៉ែហើយនេះអើយសាប៊ូយូវែលម៉ែកក់ទៅសក់ទុនលើកលងឃើញសក់ម៉ែស្អាតអត់អូនហើយបងឯងឃើញសក់ម៉ែបងស្អាតអត់ គាត់មកតែច្រឡំខ្ញុំទេបង អូសឡងឯង ខ្ញុំប្រើតែ Uber ទេ អូខេ ខ្ញុំដាក់កន្លែងខ្ញុំទេ បានខ្ញុំជូនម៉ែ ដល់គុណច្រើនកូន100ណា ថតថតជាប់អត់ម៉េង ថតបានបងចោលទាំងអស់ ម៉ែណែជូនម៉ែ1000 1000ដុល្លារ បាទទុកធ្វើបន់ចែកចាស់ចែកតាមចិត្តម៉ែយ៉ាង នេះដល់ឲ្យពូនាំ300ហើយ អូខ្ញុំ សល់700ហ្នឹង នេះលុយបានហើយខ្ញុំដកសល់ពីកប៉ាល់ខ្ញុំទេនេះចំណែកម៉ែខ្ញុំទុកហើយហើយបាទ ណែលៀបលេងមកតិចសវិញហើយឯងខ្វល់ ខាហ្វេហ្នឹងមីងតែបែដូចពីថ្ងៃបេះដាក់ហ្មងហ្នឹងហើយបាក់មុខទៀតអត់កាត់ ទូចដូរជាងនឹងទៀតទូចដូរជាងនឹងទៀតតកូនតទៅផ្ទះទៅ បាទបាទ ទៅរកអាស៊ីណែតែមុនមកអីយើងទៅសាច់កូន អីមីងអត់កូនច្រើនថ្ងៃនេះ free ហ្មងថ្ងៃនេះ free អត់យកលុយទេគេពូកូនជឿឲ្យក្នុងមុខឲ្យយើងមកក្នុងមុខណែ ថា AI បងគេថា AI ចឹងតែសំខាន់ចិត្តល្អគ្នារូបរាងមិនបានតែចិត្តល្អ ម៉ែហ្នឹងចិត្តថាថែ អឺចាំមកឃើញក្នុងណាតែដឹង ទៅ ទៅធ្វើកូនកាត់ទៅ អត់ត្រូវថែទៅថែចឹងចឹងហ៎ ខ្ញុំបិណ្ឌខាងមុខនេះបងប្អូនទាំងអស់គ្នាបើសិនជាអត់ដឹងថាទិញអីជូនប៉ាម៉ាក់តាយាយកុំភ្លេចជាមួយនឹងកៅអៀយិនសិនកៅអៀយិនសិនរបស់យើងចាគឺជួយសម្រួលដល់បងប្អូនដែលគាត់មានបញ្ហាចុកដៃចុកជើងចុកចង្កេះចុកចង្កោឈឺស្លាករ៉ាំរ៉ៃអ្នកដែលគាត់មានបញ្ហាហើមវិសាទឹកនោមផ្អែមហើមវិសាទឹកនោមប្រៃហើមវិសាលើជាអាស៊ីតឈឺពោះហើមពោះឈឺចាប់វាយើងមករដូវឬក៏អ៊ំពូមីងដែលគាត់មានបញ្ហាចាចុករយតាមរាងកាយឈឺសរសៃកប់សរសៃគៀតសរសៃហើមសរសៃឬក៏ក្តៅក្រហាយស្រាវបាតជើងឬក៏ផ្ដាសាយវិលមុខហៀវសបោពិបាកក្នុងការសម្រានសម្រានអត់លូសម្រានអត់ស្រួលសូមណែនាំបងប្អូនទាំងអស់គ្នាអាចទិញកៅអៀយិនសិនជូនប៉ាម៉ាក់តាយាយបានព្រោះជាកាដូសម្រាប់ថ្ងៃបុណ្យភ្ជុំបិណ្ឌគឺស័ក្តិសមបំផុតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានប៉ាម៉ាក់ចាស់ៗកុំភ្លេចកៅអៀយិនសិនណាគឺប្រៀបដូចជាមានគ្រូពេទ្យចាត់សរសៃមួយនៅផ្ទះអញ្ចឹងកុំភ្លេចណាបងប្អូនទាំងអស់គ្នាបើចង់បានអាចឆាតបានក្រុមតំណាងចែកចាយរបស់កៅអៀយិនសិនយ៉ាងធាកូនដល់វ៉ែនតាកូននំផ្ទះ ដល់វិញតាទៅបង ហើយដឹងវ៉ែនតាបងនេះម៉ានអត់ បានបងបាន ចិត្ត1000គ្រីស្តាល់ហើយ ហើយគិតបងហើយគិតមានកំណើទេ ហើយបងខ្ញុំសួរឯងមិនបែកតែកូនគឺពីរជាន់តាលុគ្រូចាប់ខ្នោតទេ អានេះអត់ដែលទៅថ្ងៃដែលទៅឌូបៃអត់ អូ ពួកពួកអារ៉ាប់ហ៎ បាយឲ្យយល់ទៅពាក់ស្យឌូបៃ ហើយថែបអារ៉ាប់គេពាក់ចឹងហើយអូចោលអីហើយមើលច្រើនមែនប្លែកមែនណា អត់ទេបងវាយចេញពីផ្ទះទៅ3ឆ្នាំអឺប្រហែលតែខ្ញុំទេហើយមកវិញហើយក៏មិនក៏ខុសប្លែកខ្លាំងមែនបងហើយមុខឡើងជាប់ ហើយឃើញលុយអញផ្ញើមកម៉ែរាល់ខែអត់ហើយមើលស្អីសំភារៈអញនៅលើខ្លួននេះដោយសារអីដោយសារញឈាមអញខំប្រឹងឲ្យយល់អត់ បង កូនដល់វ៉ែនតាកូននំផ្ទះ ដល់វិញតាទៅបង ហើយដឹងវ៉ែនតាបងនេះម៉ានអត់ បានបងបាន ចិត្ត1000គ្រីស្តាល់ហើយ ហើយគិតបងហើយគិតមានកំណើទេ អឺបើ ហើយឃើញអត់ បើតែខ្ញុំឲ្យខ្ញុំមានលុយគាត់ប៉ុណ្ណឹងហើយមុខគាត់អញ្ចឹងខ្ញុំអត់ទេខ្ញុំជួយទីឲ្យខុសនេះទៅតាមពី ហើយឃើញមកហើយអើហើយឃើញសាច់ឈាមបងឃើញត្បិតតបងពណ៌សម្បុរមិនទៅជាសដូចម៉ែក៏ប៉ុន្តែបងគឺមានកំណើហើយឃើញទេលុយផ្ញើមកផ្ទះរាល់ខែមួយខែ1000 2000មកដូចឯងអត់ម៉ែមួយខែ20រៀលទេអាអាអាស៊ីណា ម៉ែថ្លៃទឹកថ្លៃភ្លើងខ្ញុំបងទាំងអស់ហើយស្អីគេកូនបងមកម្ដងនិយាយនិយាយនិយាយហើយបងខ្ញុំសួរឯងមិនបែកតែកូនពីរជាន់តាលុគ្រូចាប់ខ្នោតទេ អានេះអត់ដែលទៅថ្ងៃដែលទៅឌូបៃអត់ អូ ពួកអារ៉ាប់ហ៎ បាយឲ្យយល់ទៅពាក់ស្យឌូបៃ ហើយថែបអារ៉ាប់គេពាក់ចឹងហើយអូចោល មែនមិនដូចឯងអត់មកគុណម៉ាលីទេឯងអត់តែមកគុណម៉ាលីយ៉ាក់គ្នានោះ ហើយកម្មថយញ៉ាស្រីទេឯងខំប្រឹងធ្វើការទៅ អានេះវាវាចិញ្ចឹមម៉ែមួយខែដល់20រៀលទេកូន ហើយអួតនោះអួត អឺអួត ដល់តែនិយាយលើកណាទឹកភ្លើងវាមកចប់ហើយទឹកភ្លើងមែនអស់20រៀលឯងបាទ ហើយហើយទឹកភ្លើងណាវាវាវាអ្នកដេកមើលទូទស្សន៍តូបភ្លើងលេងហ្គេមតូបភ្លើងហើយទឹកនោះគឺវាងូតទឹកម្ដងម្ដងវានៅត្រាំនៅនឹងកន្លះម៉ោងមួយម៉ោងវាចេញពីកំពុងហើយវាអ្នកប្រើទាំងអស់វាអ្នកប្រើទាំងអស់ ម៉ែមកនិយាយក៏ខ្ញុំដឹងដែរអានេះវាតាំងពីទូ ហើយវិបងគេមានលុយមកជូនម៉ែហើយគេមានកាអៀកយិនសិនគេមានសាប៊ូយូវែលហើយមិនមិនឯងទៅអញម្ដងទេ ហើយពាក់សាកមើលមកបាស់ដូចកម្មរស្មីអីចឹងហ៎ គេគេរបស់ថ្លៃហ៎ ហើយខំប្រឹងបងប្អូន ងឹតងឹតទេបងក៏ភ្លើងបាញ់ តែ តោ ឯងយកបងជាគំរូឲ្យឃើញហ៎គេមិនមែនខ្វល់តែរឿងស្រីញីទេឯងទេហើយឯងនេះឯងខំស្អី អឺឲ្យតែបងទៀនទៅថាឲ្យតែមកដឹងទៅថា ឯងអញចង់និយាយទេគេមួយឆ្នាំមកតែម្ដងក៏ប៉ុន្តែវគ្គថ្ងៃទៅចាអញរហូតតែឯងនេះ ឥឡូវអញ្ចឹងម៉ែកុំថាវាច្រើនពេកបើវាត្រូវល្អវាល្អហើយអាហ្នឹងហើយចាប់ថ្ងៃហ្នឹងទៅបងប្រាប់ខំប្រឹងធ្វើការដូចបងទៅរូបចម្រោះឯងវាគ្រាន់បើយកបងមែនបងទួស្គាល់តែឯងក៏ត្រូវខំប្រឹងរកលុយដែរយល់អត់ ឡាអញសម្រាប់ចិត្តហើយអញឲ្យឯងទៅមួយបងឯងទៅធ្វើការមួយគ្នាទៅ ពី អញសម្រាប់ចិត្តហើយគ្មានការតវ៉ាឯងចេញទៅធ្វើការមួយបងឯងបានតែខែ2000នេះទេមកហើយអត់មានតែខែនៅប៉ុណ្្នឹងឯងយល់ទេ អត់ទេម៉ែ ឯណាមកអញចាប់បច្ចេកឯងចេញឲ្យផុតពីអញហង ខ្ញុំចាញ់ទឹកដី អត់មានសាច់ទឹកដីទេទៅ ជាហោះធ្វើ អញមកជីហោះទេមកចុះបងឯងគេមានក្រុមហ៊ុនគេនៅពេញតើឯងមកចាំទឹកក្រៅចេញចូលក្រៅផ្ទះគេអី តែធ្វើនៅក្រុមហ៊ុនយើងអត់ដូចមួយឯងទេ ឥឡូវចេះបើអាអូនឯងចង់ធ្វើបងនាំទៅតែធ្វើតែនៅក្នុង office ឯងទុកការងារក្រៅបងអ្នកចេញម្ដងក្រៅក៏បានដែរមិនធ្វើអត់ ធ្វើបងធ្វើ ទៅអញសម្រាប់ចិត្តឯងទៅឯងទៅ តែខែពាន់ជាងណាមិនធ្វើការដល់ ហើយឃើញ បានតែ250តា250អ្នកធ្វើទេកន្លែងក្រុមហ៊ុន260 នេះឯងទៅធ្វើនៅរោង យ៉ាង ចក្រ ទៀត យ៉ាងធាហ្នឹងតើ អូទៅគេបាយពូក៏ទិញផ្ញើច្រើននេះតែប៉ុណ្ណេះហើយបិទអ្នកលេខបៀទៀតមើលទៅ អញយកចៃចាស់ចាស់នៅវត្តអញមិនអត់កណៅទៅលេងទឹកបៀទេទៅបានទៅកូនទៅទៅធ្វើបាយទៅទឹកម៉ាក់ធ្វើបាយមកច្រើនណាស់ចននេះកូនអាទីណាជួយយកបាយបងឯងទីទៅ តែហៀបបាយនេះអញហៅអីហៀបបាយលឿនមក មកអត់ក្រោយគេហូបបាយលើកន្លងមិន ទៅទៅហៀបបាយទៅ ទៅទៅ ចាំទៅ ទៅទៅឡើង ជុំបិណ្ឌខាងមុខនេះបងប្អូនទាំងអស់គ្នាបើសិនជាអត់ដឹងថាទិញអីជូនប៉ាម៉ាក់តាយាយកុំភ្លេចជាមួយនឹងកៅអៀយិនសិនកៅអៀយិនសិនរបស់យើងចាគឺជួយសម្រួលដល់បងប្អូនដែលគាត់មានបញ្ហាចុកដៃចុកជើងចុកចង្កេះចុកចង្កឹះឈឺស្លាករ៉ាំរ៉ៃអ្នកដែលគាត់មានបញ្ហាហើមវិសាទឹកនោមផ្អែមហើមវិសាទឹកនោមប្រៃហើមវិសាលើជាអាស៊ីតឈឺពោះហើមពោះឈឺចាប់វាយើងមករដូវឬក៏អមពុំមានដែលគាត់មានបញ្ហាចាចុករយតាមរាងកាយឈឺសរសៃកប់សរសៃគៀតសរសៃហើមសរសៃឬក៏ក្តៅក្រហាយស្រាវបាតជើងឬក៏ផ្ដាសាយវិលមុខហៀវសបោពិបាកក្នុងការសម្រានសម្រានអត់លូសម្រានអត់ស្រួលសូមណែនាំបងប្អូនទាំងអស់គ្នាអាចទិញកៅអៀយិនសិនជូនប៉ាម៉ាក់តាយាយបានព្រោះជាកាដូសម្រាប់ថ្ងៃបុណ្យភ្ជុំបិណ្ឌគឺស័ក្តិសមបំផុតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានប៉ាម៉ាក់ចាស់ចាស់កុំភ្លេចកៅអៀយិនសិនណាគឺប្រៀបដូចជាមានគ្រូពេទ្យចាត់សរសៃមួយនៅផ្ទះអញ្ចឹងកុំភ្លេចបងប្អូនទាំងអស់គ្នាបើចង់បានអាចឆាតបានក្រុមតំណាងចែកចាយរបស់កៅអៀយិនសិនយ៉ាងធា។